អនុញ្ញាតសូមលំអរកាយគ្រប់ជំរាបសួរទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែងតែនិយមទស្សនាវីដេអូរបស់ Channel ចង់ដឹងទេជាទីគោរពរាប់អានសួស្តីបងស្រីនៅសហរដ្ឋអាមេរិកដែលតែងតែគាំទ្រនៅក្នុងកម្មវិធីនេះបាទពុកម៉ែបងប្អូនលោកតាលោកយាយប្រិយមិត្តចង់ដឹងទេជាទីស្រឡាញ់បាទថ្ងៃនេះខ្ញុំបាទមានកិត្តិយសបាទសូមជម្រាបជូនពុកម៉ែបងប្អូនឲ្យមកស្គាល់ស្មៅមួយប្រភេទបងប្អូនណាបាទដែលមានអត្ថប្រយោជន៍ច្រើនបាទហើយបើសិនជាយើងអាចប្រៀបធៀបបាទយើងប្រៀបធៀបទៅនឹងរុក្ខជាតិដែលខ្ញុំបានជម្រាបជូនកាលមុនម្ដងហើយហើយដែលមានការគ្រប់គ្រងច្រើនមែនទែនបងប្អូនណាទាំងបងប្អូនដែលនៅក្នុងនិងក្រៅប្រទេសបាទគឺដើមត្រចៀកដុតជ្រូកបងប្អូនណាដើមត្រចៀកជ្រូកអញ្ចឹងខ្ញុំបាននិយាយរួចមកហើយប៉ុន្តែរុក្ខជាតិមួយប្រភេទនេះបងប្អូនណាគឺវាមានអត្ថប្រយោជន៍បាទស្មើបាទសឹងតែស្មើជាមួយនឹងដើមត្រចៀកជ្រូកហើយបងប្អូនបាទអញ្ចឹងបងប្អូនចង់ដឹងទេថាតើរូបរាងវាយ៉ាងដូចម្ដេចបាទឈ្មោះវាយ៉ាងណាហើយវាដុះនៅទីណាបាទបើហើយយើងប្រើប្រាស់ដើម្បីព្យាបាលនៅជំងឺអ្វីខ្លះនោះបាទមួយវិញទៀតដើម្បីឲ្យបង្ហាញជូននៅរបៀបប្រើប្រាស់ឲ្យបានប្រកបជាក់លាក់បាទនឹងពុកម៉ែបងប្អូនយកទៅប្រើប្រាស់ប្រកបទៅដោយសុវត្ថិភាពនោះបាទបន្តិចទៀតបាទខ្ញុំបាទនឹងជម្រាបជូនពុកម៉ែបងប្អូនបាទពីដើមរហូតដល់ចប់បាទមួយមួយងាយយល់ណាបងប្អូនណាបាទបាទហើយសូមបញ្ជាក់ផងដែរថាបាទអ្វីដែលខ្ញុំយកមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់នេះគឺខ្ញុំបាទធ្វើការស្រាវជ្រាវយ៉ាងច្បាស់បងប្អូនណាតាក់ទងទៅនឹងសិភៅរុក្ខជាតិឱសថកម្ពុជារួមជាមួយនឹងឯកសារជាភាសាអង់គ្លេសរបស់ខាងផ្នែកវេជ្ជសាស្ត្របុរាណបរទេសមួយចំនួនបាទនេះបងប្អូនបាទណាគឺដើមចំឡកទុនសាយបងប្អូនណាបាទអញ្ចឹងដើមចំឡកទុនសាយបងប្អូនក៏លេចមើលពីចម្ងាយយើងឃើញបរដូវខែនេះគឺវាផ្កាហើយបងប្អូនអញ្ចឹងយើងគ្រាន់តែឃើញផ្កាយើងស្គាល់ហើយបងប្អូនណាបាទមិនមានអីជាពិបាកនៅក្នុងការសម្គាល់ទេអញ្ចឹងពុកម៉ែបងប្អូនសូមពិនិត្យម្ដងមួយបងប្អូនណាអញ្ចឹងបងប្អូនពិនិត្យទៅលើដើមវាមុនគេបងប្អូនបាទយើងមើលដើមទម្រង់ដើមរបស់វានេះដូចជាស្មៅអញ្ចឹងបងប្អូនវាអាចដុះវាជាមួយនៅលើដីតែម្ដងហើយនឹងវាឡើងតោងបាទវាឡើងតោងចេញពីដីហ្នឹងកម្ពស់ប្រហែលជា2ទឹកកន្លះទៅ5ទឹកមានន័យថាពីអាច2 20សង់ទីម៉ែត្រទៅ50សង់ទីម៉ែត្រផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនជួយពិនិត្យទាំងអស់គ្នាបាទនេះគឺជារុក្ខជាតិចំឡកទុនសាយដែលជាឱសថបុរាណខ្មែរយើងបាទដែលមានចងក្រងនៅក្នុងសិភៅរុក្ខជាតិឱសថកម្ពុជាយ៉ាងច្បាស់ក្រឡែតតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញនៅតាមគេហដ្ឋានបាទឬក៏នៅតាមដីទួលកន្លែងណាសូមបាទសូមប្រមូលយកមកទុកបងប្អូនណាយកមកហាលឲ្យស្ងួតទុកប្រើប្រាស់ជាឱសថទៅថ្ងៃក្រោយបាទគឺល្អណាស់បងប្អូនណាឥឡូវយើងពិនិត្យមើលទៅលើឥឡូវខ្ញុំសូមបេះអានេះមួយបងប្អូនណាបាទអញ្ចឹងយើងបេះស្លឹករបស់វាយើងឃើញលក្ខណៈរបស់វាហ្នឹងគឺលក្ខណៈរុក្ខជាតិហ្នឹងគឺវាដុះចេញមកបាទស្លឹកវាមានរោមសូម្បីតែដើមរបស់វាហ្នឹងក៏មានរោមដែរបងប្អូនណាបាទហើយស្លឹករបស់វាហ្នឹងគឺទល់តងគ្នាចេញស្លឹកជា2អញ្ចឹងមកបាទចំណែកឯទម្រង់ស្លឹករបស់វាគឺលក្ខណៈពងមន់ណាបងប្អូនពងមន់ស្រួចចុងហើយនៅខាងគៀមរបស់វាហ្នឹងបន្លាបងប្អូនបើយើងអាចប្រៀបធៀបគឺលក្ខណៈវាហ្នឹងគឺដូចជាស្លឹកទុនត្រៀនខែតែប៉ុន្តែគឺរឹងបាទរឹងហើយមានជាតិទឹកនៅក្នុងហ្នឹងណាបងប្អូនបាទរឹងមានជាតិទឹកនៅក្នុងហ្នឹងហើយបើសិនជាយើងច្បាច់អញ្ចឹងតិចយើងយកមកហិតវាមានក្លិនប្រហើរឈួលតិចបងប្អូនណាតែមិនឈួលទៅដល់ដើមត្រចៀកជ្រូកទេបងប្អូនបាទវាមិនឈួលទៅដល់នោះទេបាទល្មមអញ្ចឹងបងប្អូនពិនិត្យឲ្យបានច្បាស់បាទវាមានជាតិទឹកណានេះកញ្ញាបងប្អូនណាបាទយើងពិនិត្យទៅមានជាតិទឹកបាទបាទលោកស្រីប្រិយមិត្តលោកតាលោកយាយពុកម៉ែបងប្អូនជាទីស្រឡាញ់បាទឥឡូវនេះដល់ពេលដែលខ្ញុំជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាអំពីបាទអត្ថប្រយោជន៍បាទតាក់ទងទៅនឹងឱសថបុរាណតែម្ដងបងប្អូនណាអញ្ចឹងសម្រាប់រុក្ខជាតិចំឡកទុនសាយនេះបងប្អូនបាទស្ដាប់ឲ្យបានច្បាស់ណាបាទមានបិចមានកដាស់អាចកត់ទុកបងប្អូនណាកុំឲ្យភ្លេចបាទអញ្ចឹងទី1នេះគឺព្យាបាលអាការៈក្អកបងប្អូនណាពងតែក្អកគុំក្អកស្ងួតបាទដែលក្អកយូរខែយូរឆ្នាំហើយក៏ជាដែរបងប្អូនណាបាទអានេះគឺយើងមានប្រសិទ្ធភាពខ្ពស់ដូចទៅនឹងបាទប្រហាក់ប្រហែលទៅនឹងស្លឹកត្រចៀកជ្រូកដែរបងប្អូនណាបាទអញ្ចឹងរបៀបប្រើប្រាស់ណាសម្រាប់ការព្យាបាលក្អកហើយមួយទៀតគឺក្តៅខ្លួនបងប្អូនណាក្តៅខ្លួនបាទពុកម៉ែបងប្អូនឬក៏ក្មេងៗកុមារាកុមារីលោកយាយលោកតាដែលគាត់ក្តៅខ្លួនបាទបងប្អូនណាអាការៈគ្រុនក្តៅហ្នឹងគឺយើងអាចប្រើប្រាស់ដោយបងប្អូនយកដើមបាទចំឡកទុនសាយនេះបាទ
បរិមាណបាទបរិមាណហ្នឹងគឺយើងអាចក្នុងបរិមាណដើមដែលខ្ចីខ្ចីបងប្អូនណាបាទយើងអាចចូលអាផ្កាទាំងផ្កានេះក៏បានដែរប៉ុន្តែពេលដែលយើងបុកពុះទៅវាអាចវាមានជាប់បាទបើវាមានជាប់ជាមួយនឹងផ្លែវាឬក៏វាមានមិនសូវល្អក្នុងការធ្វើវាខ្វះអត់សូវមានជាតិទឹកបងប្អូនណាអញ្ចឹងបងប្អូនយកតែត្រួយណាខ្ចីខ្ចីទៅបងប្អូនណាបេះត្រួយខ្ចីខ្ចីទៅបាទហើយពុកម៉ែបងប្អូនយកទៅហាន់ឬក៏យកទៅបុករួចយកពូតយកទឹកបាទពូតយកទឹកយកមកពិសាស្រស់បងប្អូនណាពិសាមួយថ្ងៃ3ដងបាទសម្រាប់អាការៈក្អកបាទពិសាបានតែមួយថ្ងៃគឺនឹងបាត់ភ្លាមភ្លាមតែម្ដងបាទបាទនេះគឺជាបទពិសោធន៍ដែលខ្ញុំធ្លាប់ប្រើបងប្អូនណាបាទខ្ញុំប្រើពិសោធន៍ជាមួយនឹងស្មៅត្រជាជ្រូកនឹងឃើញថាដើមត្រជាជ្រូកឃើញថាប្រហាក់ប្រហែលគ្នាបាទហើយបងប្អូនមិនត្រឹមតែក្អកទេបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានជំងឺបាទធ្ងន់ធ្ងរបាទធ្ងន់ធ្ងរតាក់ទងទៅជំងឺថ្លើមបាទជំងឺថ្លើមប្រភេទ A ប្រភេទ B ប្រភេទ C ក៏អាចជាបានដែរបងប្អូនណាបាទអញ្ចឹងយើងអាចប្រើប្រាស់វាសុទ្ធតែម្ដងឬក៏អាចផ្សំជាមួយនឹងឱសថបុរាណខ្មែរយើងដទៃទៀតបាទដើម្បីព្យាបាលជំងឺថ្លើមក្នុងការព្យាបាលបងប្អូនណាគឺយើងត្រូវយករុក្ខជាតិនេះបាទយកទៅហាលឲ្យស្ងួតបងប្អូនណាយកទៅហាលឲ្យស្ងួតហើយយើងអាចប្រើប្រាស់ពី20ទៅ30ក្រាមនៅក្នុងការទទួលទានដាំទឹកហូបបាទរយៈពេលមួយថ្ងៃអញ្ចឹងមានន័យថាមួយថ្ងៃហ្នឹងគឺយើងប្រើឲ្យអស់បាទ20ទៅ30ក្រាមហ្នឹងជាការល្អពុកម៉ែបងប្អូនណាបាទហើយបន្ទាប់អំពីបងប្អូនយកទៅព្យាបាលបាទជំងឺថ្លើមណាបងប្អូនក៏អាចប្រើប្រាស់បានផងដែររុក្ខជាតិនេះវាមានធាតុត្រជាក់បងប្អូនណាវាមានធាតុត្រជាក់ហើយវាជាប្រភេទថ្នាំផ្សះបាទថ្នាំផ្សះនឹងជួយសម្លាប់នៅមេរោគជួយសម្លាប់នៅពពុះបាក់តេរីដែលក្នុងករណីដែលយើងមានរបួសឬមានដំបៅបងប្អូនណានៅពេលដែលពុកម៉ែបងប្អូនមានរបួសបងប្អូនអាចយកស្លឹកបាទស្លឹកស្មៅចំឡកទន្សាយនេះយកមកបុកបងប្អូនណាបុកដោយមានអនាម័យត្រឹមត្រូវបាទបន្ទាប់មកបងប្អូនយកទៅបិទឬក៏បំពោកទៅលើមុខរបួសនឹងតែម្ដងឬក៏នៅលើដំបៅនឹងតែម្ដងបងប្អូនណាគឺវាធ្វើឲ្យជួយសម្លាប់មេរោគបងប្អូនណាជួយសម្លាប់មេរោគហើយជួយធ្វើឲ្យមុខរបួសនឹងឆាប់ជាសះស្បើយបាទអញ្ចឹងវាជាចំណុចមួយដ៏ល្អដែរពុកម៉ែបងប្អូននៅសិក្សាចំការក៏ដោយបងប្អូនបាទរោគអីមិនទាន់បងប្អូនអាចប្រើប្រាស់បាទរោគជាតិនេះជំនួសបាទជំនួយបន្តតែម្ដងគឺអាចប្រើប្រាស់បានហើយបន្តពីនឹងទៀតបងប្អូនណាតាក់ទងទៅនឹងពុកម៉ែបងប្អូនដែលមានអាការៈរលាកភ្លើងបាទរលាកភ្លើងហ្នឹងបងប្អូនបាទពេលហ្នឹងយើងរកតន់ទេអញ្ចឹងយើងរកនៅក្បែរផ្ទះបាទបងប្អូនក្បែរផ្ទះយើងឃើញស្មៅចំឡកដុសាយមកបុកដូចគ្នាបាទបុកដូចគ្នាបងប្អូនអាចយកទឹកវាយកមកពូតយកទឹកវាយកមកលាបក៏បានបងប្អូនអាចបុកហើយយកទាំងកាកទាំងទឹកយកមកបាទយកមកបំពោកបិទហ្នឹងវាត្រជាក់បងប្អូនណាវាធ្វើឲ្យត្រជាក់ហើយវាធ្វើការពារកុំឲ្យវាពងជួយផ្សះឲ្យឆាប់ជាផងដែរបាទបាទនេះឃើញថាពិតជាមានអត្ថប្រយោជន៍ច្រើនមែនទែនបាទសម្រាប់ដើមចំឡកទន្សាយឬក៏យើងហៅថាស្មៅចំឡកទន្សាយនេះបាទអញ្ចឹងពុកម៉ែបងប្អូនបានជ្រាបហើយណាបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាភ្ញាក់ផ្អើលមែនទែនបាទថាគ្រាន់តែស្មៅមួយប្រភេទនេះបាទក៏មានប្រយោជន៍ច្រើនដល់ម្លឹងដែរបាទអញ្ចឹងបាទអ្វីដែលខ្ញុំជំរាបជូនពុកម៉ែបងប្អូនមានប៉ុណ្ណឹងបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តវីដេអូនេះបាទហើយជួយចុច like ចុច share ចុច subscribe នៅ channel របស់ខ្ញុំដើម្បីទទួលបានវីដេអូរបស់ខ្ញុំជារៀងរាល់ថ្ងៃដែលខ្ញុំបាទតែងតែបង្ហាញជូនតាក់ទងទៅនឹងកសិកម្មរុក្ខជាតិអសុទ្ធក៏ដូចជាការសិក្សារុក្ខការបង្ហាញអំពីការកាពីឬក៏ការថែរក្សាសុខភាពជាច្រើនផងដែរបាទអរគុណដល់ការទស្សនាចំណាយពេលវេលាដ៏មានតម្លៃរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់បាទខ្ញុំសូមជូនពរទៅដល់ពុកម៉ែបងប្អូនទាំងនៅក្នុងនិងក្រៅប្រទេសបាទដែលតែងតែនិយមគាំទ្រចំណាយរបស់ខ្ញុំឲ្យជួបប្រទេសបាទទៅនឹងសេចក្តីសុខសេចក្តីចម្រើនមានសុខភាពល្អបាទជាពិសេសនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះតែម្ដងក្រៅពេលនេះខ្ញុំបាទចង់នឹងទេសូមលំអរកាយគោរពលាសន្យាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត